ស្វែងយល់អំពីការចាប់ផ្ដើមនៃសាសនាអ៊ីស្លាមម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយសម្អាតធូលីពីក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hua Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណអ៊ីស្លាមគឺជាសាសនាធំបំផុតទី2នៅលើពិភពលោកបន្ទាប់ពីសាសនាគ្រីស្ទដែលមានសាសនិកមូស្លីមប្រមាណ 1.8 លាននាក់កត់ត្រឹមឆ្នាំ2015សាសនានេះត្រូវបានអ្នកខ្លះយល់ច្រឡំថាជាសាសនាក្មេងខ្ចីជាងគេដោយទើបតែចាប់កំណើតនៅសតវត្សទី7ក្នុងទីក្រុងមេកាប្រទេសអារ៉ាប៊ីសាអូឌីតសពថ្ងៃពលគឺប្រមាណជាង600ឆ្នាំក្រោយការចាប់កំណើតសាសនាគ្រីស្ទចំណែកឯអ្នកខ្លះទៀតក៏មានការយល់ច្រឡំដែរថាមូហាម៉ាត់គឺជាអ្នកបង្កើតសាសនាអ៊ីស្លាមប៉ុន្តែការពិតសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមទាំងអស់វាជាសាសនាដែលអល់ឡោះជាព្រះជាម្ចាស់បានជ្រើសរើសសម្រាប់មនុស្សលោកនិងមិនមែនជាសាសនាដែលមនុស្សលោកបង្កើតនោះទេសាសនាអ៊ីស្លាមមានវត្តមាននៅលើផែនដីតាំងតែពីកំណត់កំណត់មនុស្សដំបូងនៅលើផែនដីឬតាំងតែពីសម័យកាលអាដាមមកម្ល៉េះអាដាមគឺជាបិតានៃមនុស្សជាតិនិងជាមនុស្សដំបូងគេនៅលើផែនដីដែលអល់ឡោះជាម្ចាស់បានបង្កើតឡើងឬអែមូហាម៉ាត់វិញគឺជាអ្នកនាំសារចុងក្រោយរបស់អល់ឡោះដូចអ្នកនាំសារចំនួនមុនមុនដែរមានដូចជាណូហាអ៊ីប្រាហ៊ីមនិងម៉ូសាដោយឡែកសាសនាអ៊ីស្លាមដែលមូហាម៉ាត់បាននាំមកផ្សព្វផ្សាយនោះនៅតែជាសាសនាមានគោលជំនឿរួមតែមួយចំពោះអល់ឡោះដូចសាសនារបស់អាដាមនិងហាវ៉ាក់ឬក៏អេវ៉ាក់ជាស្ត្រីដំបូងគេនៅលើផែនដីដែលអល់ឡោះបានបង្កើតនិងបណ្ដាអ្នកនាំសារមុនៗរបស់អល់ឡោះដែរក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺមេឃធាងនៃច្បាប់ខ្លះប៉ុណ្ណោះដែលអល់ឡោះបានបញ្ចុះយ៉ាងសមស្របនឹងសម័យកាលនីមួយៗដូច្នេះហើយបើគិតចាប់តាំងពីពេលមូហាម៉ាត់ត្រូវបានតែងតាំងជាអ្នកនាំសារចុងក្រោយរបស់អល់ឡោះនិងដែលបាននាំមកនៅសាសនាអ៊ីស្លាមនោះគឺអ៊ីស្លាមមានអាយុកាលប្រមាណជាង1400ឆ្នាំប៉ុណ្ណោះប៉ុន្តែប្រសិនបើគិតពីគោលជំនឿរួមរបស់អ៊ីស្លាមដែលជាការគោរពសក្ការៈទៅចំពោះព្រះជាម្ចាស់តែមួយគត់គឺអាឡាណូសាសនានេះមានកំណត់កំណត់នៅលើផែនដីចាប់តាំងតែពីមនុស្សដំបូងគឺអាដាមមកម្ល៉េះអ៊ីស្លាមជាពាក្យមួយក្នុងភាសាអារ៉ាប់ដែលមានន័យជាភាសាខ្មែរថាការប្រគល់ខ្លួនឬការយល់ព្រមអនុវត្តតាមបទបញ្ជានានាហេតុនេះអ្នកជ្រើសរើសយកសាសនាអ៊ីស្លាមធ្វើជាសាសនាមានន័យថាជាអ្នកយល់ព្រមអនុវត្តតាមបទបញ្ជារបស់អល់ឡោះហើយពេលដែលបទបញ្ជាទាំងនេះគឺសុទ្ធតែផ្ដល់ផលល្អដល់អ្នកប្រតិបត្តិក្រៅពីនេះពាក្យថាអ៊ីស្លាមជាភាសាអារ៉ាប់ក៏មានប្រភពតែមួយមកអំពីពាក្យសាឡាមដែលមានន័យថាសុខសន្តិភាពឬភាពសុខសាន្តផងដែរក្នុងអត្ថន័យនេះអ៊ីស្លាមគឺជាសាសនាដែលនាំមកនូវសុខសន្តិភាពសម្រាប់មនុស្សលោកនិងជំរុញឲ្យមានសុខសន្តិភាពពេញលេញចំណែកឯពាក្យថាមូស្លីមវិញជាភាសាអារ៉ាប់គឺសំដៅលើអ្នកគោរពប្រតិបត្តិតាមសាសនាអ៊ីស្លាមឬសាសនិកអ៊ីស្លាមមូស្លីមទាំងឡាយមានជំនឿទៅលើព្រះតែមួយគត់ដែលបានបង្កើតចក្រវាលនិងរាល់សភាវៈទាំងឡាយពួកគេគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ដោយគ្មានការប្រដូចឬបញ្ចូលដៃគូណាមួយស្មើនឹងឋានៈរបស់ទ្រង់ឡើយទ្រង់គ្មានដៃគូគ្មានកូនចៅព្រោះទ្រង់គឺជាព្រះជាម្ចាស់ដែលមានលក្ខណៈពេញលេញមិនត្រូវការដៃគូឬកូនចៅឬពឹងពាក់ទៅចំពោះសភាវៈណាមួយនោះទេអ៊ីស្លាមផ្ញើសារទៅកាន់មនុស្សទូទៅជាសកលតាមរយៈគម្ពីរដ៏ពិសិដ្ឋគឺគម្ពីរអាល់កូអាននិងមូហាម៉ាត់ជាអ្នកនាំសារចុងក្រោយបង្អស់របស់ទ្រង់មិនតែប៉ុណ្ណោះអ្នកកាន់សាសនាអ៊ីស្លាមក៏ជឿជាក់ផងដែរថារឿងគ្រប់យ៉ាងនៅលើលោកីយ៍នេះនឹងមិនអាចកើតឡើងឡើយបើសិនជាព្រះជាម្ចាស់មិនចង់ឬមិនអនុញ្ញាតនោះប៉ុន្តែមនុស្សគ្រប់រូបមានសិទ្ធិសេរីភាពជ្រើសរើសផ្លូវដែលពួកគេចង់ដើរនិងជាអ្នកទទួលខុសត្រូវលើជម្រើសរបស់ខ្លួនជាការពិតណាស់អ្នកកាន់សាសនាអ៊ីស្លាមជឿជាក់ថាអល់ឡោះគឺជាព្រះជាម្ចាស់ពិតប្រាកដដែលពួកគេគោរពហើយពួកគេក៏ជឿជាក់ដែរថាទ្រង់ក៏ជាព្រះរបស់គ្រីស្ទាននិងជ្វីសឬអ៊ីស្រាអែលដោយដំណើរដើមតោងនៃសាសនាទាំងបីនេះបានចាប់ផ្ដើមចេញពីប្រភពតែមួយតាំងតែពីសម័យអាដាមអ៊ីប្រាហ៊ីមនិងម៉ូសាសរហូតដល់អ៊ីសា
ឬក៏ព្រះយេស៊ូវអាដាមអ៊ីប្រាហ៊ីមម៉ូសានិងអ៊ីសាត្រូវបានមូស្លីមគ្រប់រូបចាត់ទុកថាសត្វតែជាអ្នកនាំសាររបស់អាឡោះដូចមហាម៉ាត់ដែរហើយអាឡោះទើបជាព្រះជាម្ចាស់ពិតប្រាកដម្យ៉ាងវិញទៀតជំនឿសាសនាអ៊ីស្លាមប្រជាជនអារ៉ាប់និងជីវីមានប្រភពពីបុព្វបុរសដើមតែម្នាក់ដូចគ្នាគឺអ៊ីប្រាហ៊ីមឬអ៊ីប្រាហ៊ីមដែលជាបុព្វហេតុនៃពង្សាវតារជីវីមានប្រពន្ធពីរនាក់ប្រពន្ធដើមឈ្មោះថាសារ៉ាជាជនជាតិជីវីនិងប្រពន្ធទី2ឈ្មោះថាហាជឺតជាជនជាតិអេស៊ីបអ៊ីប្រាហ៊ីមមានកូនប្រុសច្បងឈ្មោះថាអ៊ីសម៉ាអែលជាមួយនាងហាជឺតនិងកូនប្រុសម្នាក់ទៀតឈ្មោះថាអ៊ីសាកជាមួយនាងសារ៉ាអ្នកកាន់សាសនាអ៊ីស្លាមជឿថាប្រជាជនអារ៉ាប់ជាកូនចៅអ៊ីសម៉ាអែលរីឯប្រជាជនជីវីជាកូនចៅអ៊ីសាកលើពីនេះទៅទៀតអ្នកកាន់សាសនាអ៊ីស្លាមមានជំនឿជារួមចំពោះគម្ពីរតោរ៉តរបស់ម៉ូសាឬម៉ូសេនិងអ៊ីនជែលឬក៏ពីបរបស់អ៊ីសាឬព្រះយេស៊ូវថាជាគម្ពីរដែលអាឡោះបានបញ្ចុះមកដែរតែគម្ពីរទាំងនេះត្រូវបានទទួលរងនៅការកែប្រែតាមរយៈការបកស្រាយខុសអត្ថន័យពិតឬការបញ្ចូលដែលធ្វើឲ្យបាត់បង់លក្ខណៈដើមរបស់វាហេតុនេះហើយទើបអាឡោះបញ្ជូនមូហាម៉ាត់ឲ្យមកធ្វើជាអ្នកនាំសារចុងក្រោយបង្អស់និងគម្ពីរចុងក្រោយគឺគូអានដើម្បីឲ្យមនុស្សលោកប្រតិបត្តិតាមវិញសាសនាអ៊ីស្លាមបានរីកសុសាយនៅក្នុងជំនាន់មូហាម៉ាត់និងជំនាន់បន្តបន្ទាប់ក្រោយៗមករហូតមកទល់នឹងសម័យកាលបច្ចុប្បន្ននេះនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមមូហាម៉ាត់ត្រូវបានគេស្គាល់យ៉ាងច្បាស់ថាជាអ្នកជំនួញដ៏ស្មោះត្រង់និងប៉ិនប្រសប់ម្នាក់ហើយក្រៅតែពីអាជីពនេះមូហាម៉ាត់ក៏មានតួនាទីជាមេដឹកនាំសាសនាអ៊ីស្លាមជាអ្នកបង្រួបបង្រួមកុលសម្ព័ន្ធអារ៉ាប់មេដឹកនាំនយោបាយនិងជាមេដឹកនាំកងទ័ពផងដែរមូហាម៉ាត់អ្នកនាំសាររបស់អាឡោះមូហាម៉ាត់ឬមានឈ្មោះពេញថាមូហាម៉ាត់កូនអាប់ដុលឡាស់បានប្រសូតនៅឆ្នាំ570នៃគ្រិស្តសករាជក្នុងទីក្រុងមេកាប្រទេសអារ៉ាប៊ីសាអូឌីតសព្វថ្ងៃឪពុកមូហាម៉ាត់បានទទួលមរណភាពមុនពេលចាប់កំណើតរីឯម្ដាយបានស្លាប់នៅពេលដែលលោកមានអាយុ6ឆ្នាំក្រោយមរណភាពរបស់ម្ដាយមូហាម៉ាត់ត្រូវបានចិញ្ចឹមបីបាច់ថែរក្សាដោយជីតាម្នាក់ដែលមានឈ្មោះថាអាប់ទុលមុតឹបហើយក្រោយពីជីតារបស់លោកទទួលមរណភាពទៀតនោះលោករស់នៅក្រោមការថែរក្សាពីឪពុកមេម្នាក់ឈ្មោះថាអាប៊ូតលឹបមូហាម៉ាត់បានរៀបការជាមួយប្រពន្ធដំបូងដែលជាស្ត្រីមេម៉ាយស្នុកស្ដាំម្នាក់ដែលមានឈ្មោះថាខាទីជាអ្នកពេលដែលមានអាយុ25ឆ្នាំនិងបានបន្តធ្វើជាអ្នកជំនួញអស់រយៈពេល15ឆ្នាំទៀតរហូតដល់អាយុ40ឆ្នាំពលគឺនៅក្នុងឆ្នាំ610នៃគ្រិស្តសករាជទេវតាមួយអង្គឈ្មោះថាជីប្រែលបានមកជួបមូហាម៉ាត់នៅក្នុងល្អាងភ្នំហូររ៉ស្ថិតនៅភាគខាងជើងទីក្រុងមេកាដែលពំនាំនៅពាក្យសម្ដីរបស់អាឡោះមកប្រាប់មូហាម៉ាត់ថារូបលោកត្រូវបានអាឡោះជ្រើសរើសឲ្យធ្វើជាអ្នកនាំសារដើម្បីបង្រៀនសេចក្តីពិតនៃបន្ទូលរបស់ទ្រង់និងផ្សព្វផ្សាយសាសនាដ៏ត្រឹមត្រូវគឺអ៊ីស្លាមទៅកាន់មនុស្សជាតិដំបូងឡើយមូហាម៉ាត់មានការភិតភ័យនិងភ្ញាក់ផ្អើលជាខ្លាំងតែក្រោយមកបានយល់ច្បាស់ថារូបលោកពិតជាត្រូវបានអាឡោះជ្រើសរើសឲ្យធ្វើជាអ្នកនាំសារហើយក៏ចាប់ផ្ដើមបង្រៀនសេចក្តីពិតនៃបន្ទូលរបស់ទ្រង់ទៅកាន់មិត្តភក្តិក្រុមគ្រួសារនិងអ្នករស់នៅក្នុងទីក្រុងមេកាដែលប្រាប់ពួកគេឲ្យជឿចំពោះថ្ងៃបរលោកនិងជឿថាព្រះជាម្ចាស់មានតែមួយគត់គឺអាឡោះក៏ប៉ុន្តែជាអកុសលនេះពេលនោះដោយសារតែអ្នកទីក្រុងមេកាមានជំនឿទៅលើពហុទេពនិយមនិងគោរពសក្ការៈលើរូបសំណាកនានាជាច្រើនរៀងៗខ្លួនឬជាកុលសម្ព័ន្ធមូហាម៉ាត់ត្រូវបានអ្នកប្រឆាំងនឹងសាសនាដែលលោកបាននាំមកមានការខឹងសម្បារយ៉ាងខ្លាំងនិងរិះរោចគ្រប់មជ្ឈបាយធ្វើបាបនិងរៀងៗលោកអំពីការផ្សព្វផ្សាយសាសនាអ៊ីស្លាមស្របពេលជាមួយគ្នានោះក៏មានមនុស្សជាច្រើនបានទទួលអ៊ីស្លាមធ្វើជាសាសនារបស់ខ្លួនជាបន្តបន្ទាប់ជាហេតុធ្វើឲ្យសត្រូវរបស់មូហាម៉ាត់តាមឈ្នានេះនឹងរិះរោចវិធីសម្លាប់រុកលោកដោយសារបារម្ភខ្លាចអ្នកនៅទីក្រុងមេកាទាំងមូលទទួលយកសាសនាអ៊ីស្លាមនិងបោះបង់ចោលសាសនាដូនតារបស់ពួកគេចំណែកឪពុកមីរបស់លោកនៅតែស្រឡាញ់និងការពារលោកជានិច្ចទោះជាគាត់មិនបានយកអ៊ីស្លាមធ្វើជាសាសនាដោយសារខ្លាចបាត់បង់កិត្តិយសរបស់គាត់នៅចំពោះមុខកុលសម្ព័ន្ធនានាដោយសារតែការតាមក្មេងចំនួនក្រោយម្នាក់
នៅឆ្នាំ622នៃគ្រិស្តសករាជដើម្បីគេចចេញពីការធ្វើបាបមូហាម៉ាត់និងអ្នកស្មោះស្ម័គ្រនឹងរូបលោកមួយចំនួនបានរត់ភៀសខ្លួនចេញពីទីក្រុងមេកាឆ្ពោះទៅកាន់ទីក្រុងម៉ាទីណាសដែលស្ថិតនៅចម្ងាយប្រមាណ320គីឡូម៉ែត្រពីភាគខាងជើងទីក្រុងមេកាការធ្វើដំណើរពីទីក្រុងមេកាទៅកាន់ទីក្រុងម៉ាទីណាសនេះត្រូវបានអ្នកកាន់សាសនាអ៊ីស្លាមហៅថាហិជ្រ៉ាសនិងជាការចាប់ផ្ដើមឆ្នាំទី1នៃប្រតិទិនសាសនាអ៊ីស្លាមឬមហាម៉ាត់សករាជនៅក្នុងទីក្រុងម៉ាទីណាសមូហាម៉ាត់មានឱកាសពេញលេញក្នុងការផ្សព្វផ្សាយសាសនាអ៊ីស្លាមភាពយុត្តិធម៌និងបានផ្សះផ្សារវាងកុលសម្ព័ន្ធនានាដែលធ្លាប់មានចំនួនអស់បន្លាយជាយូរយារមកនោះឲ្យរួបរួមគ្នាវិញជាហេតុធ្វើឲ្យមានមនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់ទទួលយកសាសនាអ៊ីស្លាមធ្វើជាសាសនារបស់ខ្លួនដែលធ្វើឲ្យទីក្រុងម៉ាទីណាសបានក្លាយជាមូលដ្ឋានដ៏រឹងមាំរបស់អ្នកកាន់សាសនាអ៊ីស្លាមទាំងផ្នែកនយោបាយសេដ្ឋកិច្ចកងទ័ពនិងការផ្សព្វផ្សាយបន្ទូលរបស់អាឡោះដ៏ត្រឹមត្រូវ8ឆ្នាំក្រោយមកគឺនៅឆ្នាំ630មូហាម៉ាត់បានត្រឡប់ទៅកាន់ទីក្រុងមិកកាវិញប៉ុន្តែមកជាមួយនឹងកងទ័ពជាច្រើនសន្ធឹកសន្ធាប់ដែលបានចូលគ្រប់គ្រងទីក្រុងមិកកាជាទឹកដីកំណើតរបស់លោកវិញហើយនៅពេលនោះលោកបានលើកលែងទោសឲ្យអ្នកដែលធ្លាប់ធ្វើទុកបុកម្នេញរុកលោកនិងអ្នកអ៊ីស្លាមទាំងឡាយកាលនៅទីក្រុងមិកកាហើយក្រោយមកលោកក៏បានវិលត្រឡប់ទៅទីក្រុងម៉ាទីណាវិញនឹងបន្តធ្វើការផ្សព្វផ្សាយសាសនាអ៊ីស្លាមពីទីក្រុងមួយនេះរហូតដល់ពេលទទួលមរណភាពនៅថ្ងៃទី8ខែមិថុនាឆ្នាំ632ក្នុងអាយុ62ឆ្នាំភ្នូររបស់មូហាម៉ាត់ស្ថិតនៅក្នុងទីក្រុងម៉ាទីណាសប្រទេសអារ៉ាប៊ីសាអូឌីតក្រោយមូហាម៉ាត់ទទួលមរណភាពមិត្តស្និទ្ធស្នាលនិងលោកម្នាក់ឈ្មោះថាអាប៊ូបាកានជាអ្នកជឿជាក់លើការផ្សព្វផ្សាយរបស់លោកតាំងតពីដំបូងនោះត្រូវបានក្រុមជំនុំមួយជ្រើសរើសឲ្យបន្តវេនពីលោកក្នុងនាមជាអ្នកដឹកនាំសាសនាអ៊ីស្លាមឬគេហៅថាខូលីហ្វាសមេដឹកនាំអ៊ីស្លាមដែលគេឲ្យឈ្មោះថាខូឡាហ្វាកអារ៉ាស៊ីទីនឬអ្នកដឹកនាំដ៏ឆ្លៀសវៃមាន4អ្នកគឺអាប៊ូបាកានអូម៉ឺតអ៊ូសម៉ាននិងអាលីតាមលំដាប់លំដោយខូឡាហ្វាកទាំង4អ្នកនេះដែលជាអ្នកទទួលបន្ទុកធំលើការផ្សព្វផ្សាយភាពយុត្តិធម៌និងសាសនាអ៊ីស្លាមដ៏ត្រឹមត្រូវរហូតធ្វើឲ្យសាសនាដ៏ត្រឹមត្រូវនេះរីកសុសសាយពាសពេញពិភពលោករហូតដល់សម័យកាលបច្ចុប្បន្នគួរបញ្ជាក់ថានៅក្នុងសាសនាអ៊ីស្លាមអាឡោះគឺជាព្រះជាម្ចាស់តែមួយគត់រីឯមូហាម៉ាត់គឺជាអ្នកនាំសារចុងក្រោយបង្អស់របស់ទ្រង់កាបាសដែលមានទីតាំងនៅទីក្រុងមេកាប្រទេសអារ៉ាប៊ីសាអូឌីតជាទីកន្លែងដែលសាសនិកអ៊ីស្លាមតែងតែធ្វើធម្មយាត្រានានាប្រចាំឆ្នាំឬហៅថាហាជីនឹងជាទីកន្លែងឬជាទិសដែលសាសនិកអ៊ីស្លាមពីគ្រប់ទីកន្លែងបែរតម្រង់ទៅរកនៅក្នុងពេលប្រតិបត្តិសាឡាតឬបានន័យថាថ្វាយបង្គំគោរពទៅចំពោះអាឡោះជាប្រចាំឆ្នាំទីតាំងដ៏ពិសិដ្ឋពីរផ្សេងទៀតគឺម៉ាសជីតឬវិហាររបស់មហាម៉ាត់ក្នុងទីក្រុងម៉ាឌីណាសនិងវិហារអាល់អឹកសនៅក្នុងទីក្រុងយេរូសាឡឹមជនមូស្លីមគ្រប់រូបក៏ត្រូវអនុវត្តតាមឲ្យបានមឹងម៉ាត់ផងដែរគម្ពីរកូអានដែលជាបន្ទូលរបស់អាឡោះនិងហាឌីសដែលជាពាក្យសម្ដីទង្វើនិងអ្វីដែលត្រូវបានគ្រប់គ្រងឬទទួលស្គាល់ដោយអ្នកនាំសាសនាអ៊ីស្លាមគឺមូហាម៉ាត់ទាំងគម្ពីរកូអាននិងហាឌីសសុទ្ធតែណែនាំមនុស្សឲ្យទៅរកផ្លូវល្អនិងហាមឃាត់ពួកគេអំពីការប្រព្រឹត្តអាក្រក់ទាំងឡាយ